ជាអាយ៉ាមួយដែលក៏សូត្របាឡាតតរីបូលីឡៃឡាំតាមានន័យថាកុំឲ្យប្រៀបធៀបអល់ឡោះសុបហានវតាឡាជាមួយនឹងស្លូកការដែលមិនប្រៀបធៀបនឹងវាគ្រាន់តែយើងនិយាយថាអល់ឡោះនៅលើអានេះប្រៀបធៀបឬក៏យ៉ាងម៉េចអពីការប្រៀបធៀបតោះតែយើងដាក់របស់ពីរអានឹងមិនធ្វើការប្រៀបធៀបតែបើគ្រាន់តែយើងនិយាយពីកោះថាអល់ឡោះនៅលើវាប្រៀបធៀបណាបើអញ្ចឹងនេះឯងថាអល់ឡោះឬអល់ឡោះឃើញទៅប្រៀបធៀបនេះពួកយើងយើងមានបានអីវែងឆ្ងាយយើងថាអល់ឡោះនៅលើអរចောက်ដល់គាត់ប្រៀបធៀបយើងកុំថាចុះនេះឯងមិនហ៊ានថាអល់ឡោះមានផ្លែអល់ឡោះឬអល់ឡោះឃើញគេនិយាយហេតុអីនេះឯងហ៊ានថាអល់ឡោះនិយាយមកខ្លួនមិននិយាយចុះហេតុអីនេះឯងថាបើថាប៉ុណ្ណឹងមិនមែនជាការប្រៀបធៀបសម្រាប់នេះឯងចុះហេតុអីមកថាខ្ញុំដល់ពេលដែលអានេះក៏ថាអល់ឡោះសានតឡានៅលើរបស់ថាជាការប្រៀបធៀបកន្លែងនេះគឺជាកន្លែងដែលយល់ទៅលើលៃសិកវិលីហេសៃវងវសាមីហ៊ុនបាស៊ីរយល់ខោយល់ខោសាឡាប់ពីអត់យល់ជាងទេសាឡាប់គេយល់ថាលៃសិកវិលីហេសៃអ្វីអ្វីគឺអត់ដូចអល់ឡោះអល់ឡោះដូចអ្វីអ្វីនេះប៉ុន្តែទន្ទឹមនឹងអត់ដូចគឺអល់ឡោះលើអល់ឡោះឃើញអញ្ចឹងទន្ទឹមនឹងមិនដូចអល់ឡោះនៅលើប៉ុន្តែអត់ដូចគេនៅតែយកដែរដល់ខ្លួនអាកន្លែង7សិផាអល់ឡោះលើអល់ឡោះឃើញអត់ដូចថ្មីទេយកសិផាហ្នឹងចាំអាផ្សេងគួរអានប្រាប់ដូចគ្នាដែរគាត់ថាអត់ទេតថាប្រៀបធៀបតថាប្រៀបធៀបអញ្ចឹងយល់ទៅលើអាយ៉ាងហ្នឹងអញ្ចឹងអល់ឡោះសុបហានតឡាមានសិផាតែអត់ដូចមិនមែនសិផាមិនមែនអត់សិផាទេដល់គាត់អា7នោះជាសិបាត់ដល់សិបាត់ផ្សេងអត់ទេអត់សិបាត់តែម្ដងអញ្ចឹងឯណាតើអាឡៃសេកាមីស្លីហ៊ីដែលយើងយកទៅសូនអាឡៃសេកាមីស្លីហ៊ីនេះគឺអល់ឡោះសុបហានវតាឡាថាអត់ដូចសម្រាប់អ្នកណាឲ្យដាក់ដូចតែអល់ឡោះសុបហានវតាឡាចង់ប្រាប់វ៉ាវសាមីរុនបាស៊ីរអល់ឡោះមានសិបាត់លឺហើយនឹងឃើញគឺចង់ប្រាប់អ្នកណាឲ្យដែរបដិសេធថាអល់ឡោះអត់មានសិបាត់ហើយចូលទៅក្នុងចំណោមអ្នកដែរបដិសេធសិបាត់របស់អល់ឡោះសុបហានវតាឡាគឺមេខាងលើមានតែគេក្នុងចំណោមទៅកាលីមីដូចខ្ញុំបកស្រាយមុនយ៉ាងនេះឈ្មោះអល់ឡោះក៏អត់ថាសិបាតរបស់អល់ឡោះក៏អត់ថាដល់មកថាទីឡាតូរៀនចេញពីជាអតិពលចេញពីយ៉ាងនេះយកឈ្មោះអល់ឡោះបែបតែសិបាតអត់មានដល់ពេលអ្នកដែលទៅយកចេញពីមកថាទីឡាហ្នឹងគឺយ៉ាងម៉េចយកបានត្រឹមឈ្មោះហើយនឹងសិបាតខ្លះសិបាតខ្លះគឺអត់យកទេនេះឃើញបន្តតបនេះឲ្យក្រុមនេះក្រុមនេះមូលតកលីមីដែលយើងមើលទៅឃើញថាច្បាស់សម្រាប់ការបកស្រាយរបស់ជីម៉ាគុតទូប៊ីដែលគាត់និយាយថាតែលីមានយ៉ាងម៉េចហើយនឹងសារឡាប់យ៉ាងម៉េចតែគាត់យកសម្ដីបោះបាយមកនេះ